បាទលោកផែនបានបងម៉ែម៉ែ32 3ស្ដាំងនេះបងប្អូនឲ្យចង់យកដាក់ក្នុងចំការត្រូវធ្វើបានក្នុងចំការទុកជន់មេក្រោខ្លួនឯងត្រូវហើយនេះម៉ែម៉ែ3ស្ដាំងនេះតែមៀតមៀតធំឡាយ3លានជាងក្បាលបងអូនឡាយ3លានជាងទឹកយើងមកដល់បងបីលានជាងឯងគោប៉ាណាណៃប្លូតដេរិនប្លូតឯនេះអត់មានទោះទៅទេស្អាតប
ដល់ជើងឆ្អឹងឆ្អែងក៏ល្អដែរចូលដល់ហ្នឹងមិនច្រឹកវាអឺមិនតែញដល់ព្រោះស្អាតណាស់ស្អាតអស់ស្នូណាមីត្រូវចំណាចំណុចនេះជិះស្រួលជិះវាបាន